អូសួស្តីពុកម៉ែបងប្អូនអរគ្នាបាទត្រីកតុយលឿងនោះត្រី7ពណ៌ប៉ុន្តែអានេះកតុយលឿងអូស្អាតណាស់នេះនេះនេះត្រីកតុយលឿងពុកម៉ែបងប្អូនស្អាតណាស់យាយយាយយាយអត់មានឃើញពណ៌7ពណ៌ទេតែអានេះវាកតុយលឿងហ្មងវាប្រកាត់ពូជបានមកកណោអាកតុយលឿងបែបឈ្មោលនោះអាកតុយលឿងគឺឈ្មោលពុកម៉ែបងប្អូននោះនោះពីស្អាតណាស់ពីស្អាតណាស់ពុកម៉ែបងប្អូននេះឃើញកតុយលឿង មកអាងមកអាងសត្រីត្រីទុយលឿងអូវាប្រកាត់ពណ៌ច្រើនណាស់នេះនេះនេះនំ7ពណ៌សិតកូននេះស្អាតណាស់នេះកូននេះពណ៌លឿងស្អាតស្អាតស្អាតពណ៌លឿងនេះយ៉ាយ៉ាអេនេះអូស្អាតណាស់នេះពណ៌ងើបមកនេះនេះអូតោហ៎ស្អាតមែនតើធ្វើធ្វើមិនប្រកាសពូជបានអ្នកស្រឡាញ់ត្រីអ្នកស្រឡាញ់ត្រី7ពណ៌បានដឹងថាបានអាពណ៌ប្រភេទនឹងពណ៌កម្រពណ៌បែបនឹងអីថាយើងថាចូលចិត្តហ្នឹងអ្នកស្រឡាញ់ត្រីបើខ្ញុំអីក៏បានអត់ក៏បានមានក៏បានពណ៌លឿងប៉ុន្តែសំខាន់ថាពណ៌លឿងស្អាតនេះចង់យកទៅប្រកាសអីលយហ្មងនេះបាទអ្នកខ្លះគេប្រកាសបានមេធំធំឲ្យលក់បានថ្លៃបាទមួយពីររៀលអីចឹងទៅ3 4000 2 3000អញ្ចឹងណាតាមមេពូជហើយយើងឲ្យស៊ីចំណីមកធ្វើកូនអាងចំត្រីក្នុងនឹងមកដាក់អាត្រីអីផ្សេងផ្សេងបើចំអុកស៊ីសែនអានឹងចុះលុយដោយសារយើងប្រើភ្លើងបាទប្រើខ្យល់អុកស៊ីសែនតែបើសិនជាប្រើត្រីនេះវាជាអត់ទេទេវាជាអត់ទេពុកម៉ែបងប្អូននោះវាជាពូជវាមានតែប្រមាណវាមានពណ៌ក្រហមលាយពណ៌ស្វាយពណ៌អីណាណីអាពណ៌7ពណ៌បាទតែវាមានប្រមាណនោះនោះនោះអានេះ7ពណ៌នេះត្បាត់រកតែថតមិនបានទេមុជទៅដល់ក្រោមឃើញពុកម៉ែបងប្អូននៅនេះអានេះពណ៌លឿងនេះស្អាតណាស់ទៅហេឡូទៅអូឃើញមានតែប្រមាណវាអត់សូវច្រើនណាបើផ្ទះខ្ញុំច្រើនតែឥឡូវវាងាប់អស់ហើយពណ៌ស្អាតស្អាត7ពណ៌តែអត់មានអាពណ៌លឿងហ្នឹងមិនដឹងថានៅខាងក្រោមនោះប្រហែលជាមានទៀតបាទវាមិនអត់ទេដល់ពេលឃើញយើងទៅវាជាមួយទៅក្រោមអានេះមានតែចំណីឲ្យស៊ីមានតែចំណីឲ្យស៊ីចេញមកនេះត្រីត្រី7ពណ៌វ៉ាវនេះអាងនេះធំមកពុកម៉ែបងប្អូនដាក់រាប់ពាន់ក្បាលក៏មិនអីដែរបាទដាក់រាប់ពាន់ក្បាលក៏វាមិនអីដែរដោយសារអីអាងនឹងវាធំហើយដាក់ចំណីចេញមកពីរពណ៌យីយីអូស្អាតដល់ទៅហើយដាក់ចម្រុះមកដាក់បានច្រើនដាក់ចំណីឲ្យស៊ីបាទមានស្លែមានចកអញ្ចឹងមកអូអែមហ្មង OK ពុកម៉ែបងប្អូនជួបគ្នាវីដេអូក្រោយ bye bye.